យើងត្រូវមានវិធានការវិធានការដើម្បីទប់ទល់អ្វីដែលយើងអាចទប់ទល់បានទី1នៅពេលដែលស្ថាប័នគ្រប់គ្រងគ្រោះមហន្តរាយនេះត្រូវបានបង្កើតគឺយើងត្រូវតែពិនិត្យក្នុងការជ្រើសរើសបុគ្គលិកយើងដែលមានជំនាញពិតប្រាកដចឹងហើយយើងត្រូវបង្កើនផែនការបណ្ដុះបណ្ដាលអ្នកជំនាញខាងគ្រប់គ្រងគ្រោះមហន្តរាយនឹងហើយការជ្រើសរើសចូលទៀតសោតក៏យើងត្រូវជ្រើសរើសគឺបុគ្គលិកមន្ត្រីត្រូវមានជំនាញពិតប្រាកដត្រូវមានជំនាញពិតប្រាកដទី2តកតងនឹងធនធានមជ្ឈបាយបើសិនជាមានមន្ត្រីមានជំនាញហើយមានបច្ចេកវិទ្យាគេត្រឹមត្រូវហើយមានការបណ្ដុះបណ្ដាលហើយតែអត់មានលុយធ្វើអត់ការខ្ញុំមិនដឹងថាតើក្រសួងហិរញ្ញវត្ថុក្រសួងសុខាភិបាលធ្វើការចំណាយចាយវាយ៉ាងម៉េចទេប៉ុន្តែខ្ញុំបានពិនិត្យនៅក្នុងសេចក្តីព្រៀងច្បាប់ស្តីពីការទូទាត់ថវិកាឆ្នាំ2013ឃើញថាក្រសួងសុខាភិបាលចាយលុយអត់អស់ចាយលុយអត់អស់អនុម័ត 100% ចាយតែ 94%ខ្ញុំមិនដឹងថាតើក្រសួងយល់ឃើញមិនអត់មានតម្រូវការឬមួយក៏ក្រសួងសុខាភិបាលនឹងអ្វីមានចប់សពគ្រប់អស់ហើយអញ្ចឹងបានថាយើងនឹងជជែកគ្នានៅក្នុងច្បាប់ស្ដីពីការទូទាត់ថវិកាឆ្នាំ2013តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យថវិកាជាតិលុយដែលប្រមូលពុនពីប្រជាពលរដ្ឋពីកម្លាំងញើសឈាមរបស់ប្រជាពលរដ្ឋនេះបានទៅចំគោលដៅដើម្បីកុំឲ្យប្រជាពលរដ្ឋរងគ្រោះនេះខ្ញុំគ្រាន់តែលើកឧទាហរណ៍នៅក្នុងវិធានការនៃការទប់ស្កាត់កុំឲ្យទប់ស្កាត់គ្រប់គ្រងគ្រោះមហន្តរាយចំណែកមួយចំណែកទៀតអ្វីដែលយើងអាចទប់ស្កាត់បានគឺខ្ញុំសូមស្នើដល់ទទួលទៅរាជរដ្ឋាភិបាលសូមមេត្តាបញ្ឈប់ការលុបបឹងការលុបអូលុបព្រៃលុបសមុទ្រដើម្បីយកទៅធ្វើជាទ្រព្យសម្បត្តិឯកជននិយាយឲ្យចំតែម្ដងគឺថាមេត្តាបញ្ឈប់សូមកុំឲ្យចាក់បឹងចាក់ប្រព័ន្ធប្រឡាយទឹកចាក់អីដែលហូរជាធម្មជាតិយើងគួរតែរៀបចំបញ្ឈប់រឿងនឹងដើម្បីទប់ស្កាត់កុំឲ្យមានគ្រោះមហន្តរាយទឹកចំនួនកើតឡើងក្នុងពេលអនាគតវិធានការទី2គឺហេដ្ឋារចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធដែលសាងសង់បច្ចុប្បន្ននេះតាមដែលខ្ញុំពិនិត្យមើលគឺសាងសង់ទៅតាមកម្រិតដែលទឹកចំនួនមានពីមុនមកឧទាហរណ៍ថាកម្ពស់ថ្នល់នឹងធ្វើ1ម៉ែត្រយើងឃើញយកកម្ពស់ដល់ដែរអត់មានថាឥឡូវយើងត្រូវគិតថាត្រូវតម្លើងវាកន្លះម៉ែត្រទៀតដើម្បីទប់កុំឲ្យទឹកនឹងវាហូរហូរកាត់ឬមួយក៏វាលិចអត់ទាន់មានទេហើយខ្ញុំសុំឲ្យការពង្រឹងគុណភាពហេដ្ឋារចនាសម្ព័ន្ធនេះជាពិសេសគឺត្រូវសាងសង់ដើម្បីធ្វើឲ្យទប់ទឹកចំនួនដែលវាចេះតែកើនកម្ពស់ពីមួយឆ្នាំទៅមួយឆ្នាំបង្កើនគុណភាពឲ្យបានល្អមានការដាក់ឲ្យដេញថ្លៃឲ្យបានត្រឹមត្រូវដើម្បីកុំឲ្យលួចគុណភាពដើម្បីកុំឲ្យប៉ះពាល់ទៅដល់គុណភាពរបស់គម្រោងទាំងបរិមាណទាំងគុណភាពទប់ស្កាត់គ្រោះមហន្តរាយទឹកចំនួនមួយវិញទៀតការបណ្ដុះបណ្ដាលប្រជាពលរដ្ឋមានវាគ្មានខ្លះបានលើកឡើងហើយគឺគ្មានប្រសិទ្ធភាពណាដែលមានប្រសិទ្ធភាពជាងប្រជាពលរដ្ឋខ្លួនឯងគ្រួសារមួយគ្រួសារគាត់ត្រូវមានចំណេះដឹងគាត់ត្រូវមានព័ត៌មានឲ្យបានគ្រប់គ្រាន់ហើយជាពិសេសសូមទទូចតែម្ដងខ្ញុំឮឯកឧត្តមមានប្រសាសន៍មួយរឿងថាវិការមិនដឹងយ៉ាងម៉េចឲ្យតែថាវិការឲ្យតែក្រសួងសង្គមការចាយអត់អស់លុយចុះហើយបានជាបន្តិចទៀតជ័យគ្នាប្រហែលជាស្អែកនឹងចូលទៅដល់ច្បាប់ទូទាត់ថាវិការនឹងគឺថាសុំបខំឲ្យគាត់ចាយក្រសួងរដ្ឋវិធូបាទថាយីមន្ទីរពេទ្យខ្វះកន្លែងថ្នាំពេទ្យខ្វះគ្រូពេទ្យសូម្បីតែបញ្ជូនដុកទ័រទៅតាមខេត្តមួយឆ្នាំមួយខេត្តបញ្ជូនបាន2នាក់ទូទាំងប្រទេសមានប្រហែល50-60នាក់បើគាត់អត់ចេះចាយលុយទេអានោះរឿងមួយផ្សេងទៀតចឹងហើយយើងពេលខ្លះយើងត្រូវមើលថាអត់ទេក្រសួងសុខាភិបាលនឹងមិនអញ្ចឹងបាទក្រសួងអប់រំនឹងមិនអញ្ចឹងមិនក៏ចាយលុយមកអស់ទន្ទឹមនឹងតម្រូវការនៅពេញផ្ទៃប្រទេសចឹងហើយបានជាវាតកតងដែរទៅនឹងការចាត់ចែងថវិកាជាតិដើម្បីធ្វើម៉េចដើម្បីបង្កើនប្រសិទ្ធភាពនៅក្នុងការគ្រប់គ្រងគ្រោះមហន្តរាយនឹងហើយចុងក្រោយគឺការតម្លាភាពនឹងការចាយវាហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំអត់មានចេតនាឲ្យក្រៅតែពីចង់ផ្ដល់យោបល់ក្នុងនៃស្ថាបនាទៅដល់
រាជរដ្ឋាភិបាលទៅដល់ស្ថាប័នពាក់ព័ន្ធដើម្បីគ្រប់គ្រងគ្រោះមហន្តរាយពីព្រោះនេះវាជារឿងរបស់គ្នាវាជារឿងរបស់ប្រជាពលរដ្ឋខ្មែរហើយវាជារឿងរបស់សកលលោកវាជារឿងអន្តរជាតិសូមមេត្តាដែរគឺថាបញ្ឈប់តែម្ដងការកាប់បំផ្លាញព្រៃឈើឃើញមានវិធានការស្ងាត់ប៉ុន្តែមិនដឹងយ៉ាងម៉េចទុកមិនជាប់ទុកមិនជាប់ហើយការកាប់បំផ្លាញព្រៃឈើហ្នឹងក៏ប៉ះពាល់ទៅដល់ទឹកចំនួនដែរក៏ប៉ះពាល់ទៅដល់គ្រោះមហន្តរាយដែរខ្ញុំសូមអង្វរហើយសូមឲ្យអាជ្ញាធរពាក់ព័ន្ធមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ពាក់ព័ន្ធនឹងការចាត់វិធានការទប់ស្កាត់ទាំងអស់ហ្នឹងសូមមេត្តាអាណិតប្រទេសជាតិយើងសូមមេត្តាអាណិតប្រជាពលរដ្ឋយើងរាជរដ្ឋាភិបាលខិតខំអាជ្ញាធរមូលដ្ឋានដែលជាអ្នកដោះស្រាយបញ្ហាទប់ស្កាត់គឺត្រូវតែខិតខំដើម្បីកុំឲ្យមានការកាប់ព្រៃឈើអានេះវាប៉ះយើងទាំងអស់គ្នាថ្ងៃនេះយើងបានចំណេញដោយសារការកាប់ព្រៃឈើក្រុមហ៊ុនទុច្ចរិតមួយចំនួនដែលប្រព្រឹត្តអំពើខុសច្បាប់បានចំណេញក៏ប៉ុន្តែនៅពេលដែលគ្រោះមហន្តរាយកើតមានឡើងគឺខ្ទេចទាំងអស់គាត់ថាពូឯងដឹងទេឥឡូវលុយដុល្លារខ្លែងខ្លាយគឺខ្លែងខ្លាយក្នុងទូឆូតកាតយកលុយមកចាមានចាបាទគាត់ថាមិត្តភ័ក្ដិរបស់ក្មួយស្រីម្នាក់លេងពួយដាក់អាកាតដកលុយហ្នឹងបាទដាក់កាតដកលុយហ្នឹងដក200ដុល្លារសហរដ្ឋអាមេរិកចាស្រាប់តែអត់ដឹងដកទៅប៉ះលុយខ្លាំងខ្លាយហើយដល់ពេលគាត់ឲ្យក៏អត់ដឹងទៀតព្រោះអត់ដឹងចេញពីទូប៉ុន្តែប្រភេទទូនោះខ្ញុំស្គាល់ហើយប៉ុន្តែយើងកុំបាច់និយាយចំឈ្មោះព្រោះឥឡូវខាងម្ចាស់ទូធនាគារហ្នឹងក៏គាត់ទៅសម្រួលជាមួយនឹងអ្នកដែលដកកាតយកលុយហ្នឹងហើយបាទទូដាក់លុយរបស់ធនាគារមួយចំនួនបាទខ្លះគេហៅ ATM ចាបាទតែ ATM អានឹងរបស់ក្រុមហ៊ុនគេមួយធនាគារមួយដាច់មែនទេចា ATM របស់ធនាគារធនាគារអីហ៎ ATM មានគ្រប់ធនាគារទាំងគ្រប់ធនាគារទៅហើយដកពីទូធនាគារដែលនៅតាមផ្លូវស្រាប់តែគាត់ដកមក200ខ្លែងខ្លាយខ្លែងខ្លាយតាំងពីស្លឹកអូបាទចំវាទៅជាឆ្ងល់ឥឡូវថាខ្លែងខ្លាយពេញតំណែងផ្សេងអាហ្នឹងវាថាយើងមើលវាមិនដឹងឥឡូវវាចេញពីទូ ATM នេះបាទដល់ពេលចឹងទៅប៉ុន្តែខាងធនាគារគេក៏ដោះស្រាយអញ្ចឹងឥឡូវគាត់សង្ស័យអញ្ចឹងខ្ញុំជួបជាមួយនឹងមន្ត្រីធនាគារមួយពេលខ្ញុំឮខាងក្មួយស្រីប្រាប់អញ្ចឹងមកពួកទុំដកបាន3ថ្ងៃចាដល់ខ្ញុំសួរមន្ត្រីខាងធនាគារហ្នឹងគាត់ថាលោកធីអាចអញ្ចឹងអាចថាអ្នកដែលយកលុយទៅដាក់គាត់និយាយអញ្ចឹងណាគាត់បង្ហាញអញ្ចឹងណាអាចអ្នកយកលុយទៅដាក់គាត់បន្លំចាយកអាលុយសុទ្ធខ្លួនឯងឬហើយដាក់លុយខ្លាំងខ្លាយនៅក្នុងទូមួយចំនួនចាបាទនេះគាត់សង្ស័យអញ្ចឹងបានជាមានខ្លាំងខ្លាយនៅក្នុងទូចាបាទដល់អូនដល់ឋានៈមានខ្លាំងខ្លាយនៅក្នុងទូហើយជាប់បដ ாய் ហើយកាតឯងនេះទៅអូសមិនទៅតែគាត់ណាអូហើយមើលផងណាមើលលុយផងបងប្អូនណាបាទដកលុយតាមទូ ATM អីហ្នឹងមើលបញ្ជាក់ច្បាស់ផងបើថាវាមិនច្បាស់យកអាហ្នឹងទៅដល់ធនាគារភ្លាមទៅចុះឧទាហរណ៍ថាបើសិនជាយើងទៅបើកនៅចំថ្ងៃដែលគេឈប់សម្រាកអញ្ចឹងណាយើងដឹងថាខ្លាំងខ្លាយហើយស្រាប់តែពេលថ្ងៃហ្នឹងដូចថាថ្ងៃសៅរ៍ទៅធនាគារឈប់សម្រាកអូតែគេថាអញ្ចឹងចាដោយសារតែខាងធនាគារគេធនាសងវិញហ្នឹងពេលព្រោះគេមានកាមេរ៉ាចាពេលដែលចូលចេញទៅនៅម៉ោងប្រហែលអីម៉ោងម៉ានចាគេមើលទៅដកចេញមកដល់ដកចេញមកអញ្ចឹងគេយកអាម៉ោងពេលហ្នឹងទៅពិនិត្យជាក់ស្ដែងឆែកតាមកាមេរ៉ាណាចាបាទឃើញជាក់ស្ដែងយើងអាចទៅដកហើយឬហើយបែរជាពិតហើយអ្នកឯងទៅយកខ្លែងខ្លាយទៅដល់ប្រាប់គាត់ហ្នឹងគេមានកាមេរ៉ាគេច្បាស់លាស់បាទអញ្ចឹងគេធ្វើបានគ្រប់គ្នាបាទណាចាអញ្ចឹងខ្ញុំទៅដក500អញ្ចឹងទៅធ្វើឲ្យសម្រាប់ទៅប្រាប់ធនាគារថាអូនខ្លាំងខ្លាយទាំងអស់ដោយអាពិតទុកខ្លួនឯងគេមានគេត្រួតពិនិត្យឲ្យច្បាស់លាស់បាទតែយើងជាអ្នកភ័យបាទតោះពួកឯងដឹងទីអានសម្រាប់ខ្លួនក៏ដើម្បីជាតិរបស់បងអត់ដូចពួកឯងស្លើសុតសម្រាប់ជាតិរបស់ហានដើម្បីពួកអានអាហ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 ា